ស្វាគមន៍ជាថ្មីម្ដងទៀតហើយមកកាន់ Channel Mobile Style សុខសប្បាយជាទេអ្នកនរគ្នាបាទថ្ងៃនេះយើងជួបគ្នាជាថ្មីជាមួយនឹងវីដេអូថ្មីស្ដីពីផលិតក្នុងការប្រើប្រាស់ទូរស័ព្ទដៃប្រភេទ iPhone ដែល Mobile Style នឹងធ្វើការបង្ហាញអ្នកនរគ្នាអំពីរបៀបមួយដែលយើងអាចធ្វើការថតរូបរបស់យើងដោយប្រើកាមេរ៉ាមុខហើយនិងកាមេរ៉ាក្រោយដំណាលគ្នារួមគ្នាតែម្ដងបាទអូខេអញ្ចឹងនេះគឺជារូបថតដែលខ្ញុំបានប្រើប្រាស់កាមេរ៉ាមុខហើយនិងកាមេរ៉ាក្រោយបាទថតក្នុងពេលដំណើរគ្នាបាទយើងឃើញមានលក្ខណៈអញ្ចឹងបាទហើយយើងអាចធ្វើការជ្រើសរើសប្រភេទ frame របស់រូបថតដែលយើងធ្វើការថតទាំងកាមេរ៉ាមុខកាមេរ៉ាក្រោយជាមួយគ្នានឹងបាទបានច្រើន style ផងដែរអូខេតោះអញ្ចឹងដើម្បីកុំឲ្យខាតពេលតើយើងដើម្បីថតកាមេរ៉ាមុខហើយនិងកាមេរ៉ាក្រោយលើទូរស័ព្ទដៃ iPhone របស់យើងនឹងដំណើរគ្នាគឺធ្វើយ៉ាងម៉េចនោះក៏សូមតាមដានដូចតទៅបាទអញ្ចឹងវិធីនេះគឺងាយទេមុនដំបូងអ្នកនរគ្នាគ្រាន់តែចូលទៅកាន់ App Store នៃទូរស័ព្ទដៃប្រភេទ iPhone ហើយធ្វើការ download និង install នៅ app មួយដែលគេដាក់ថា Mic Camera អូខេ Mic Cam បាទ Mic Cam បាទ Mic Cam អូខេបាទនៅខាងលើនេះគេដាក់ Mic Cam Front and Back Camera បាទអញ្ចឹងយើងចុចលើវាមកបន្ទាប់មកយើង scroll យកទៅក្រោមរើសយកនៅកម្មវិធីមួយនេះដែលគេដាក់ថា Mic Cam Front and Back Camera ហ្នឹងបាទអញ្ចឹងដោយសារកម្មវិធីហ្នឹងខ្ញុំបានធ្វើការ install រួចហើយអញ្ចឹងអ្នកនរគ្នាប្រកាសជាចេះធ្វើការ install ហើយខ្ញុំមិនបាច់បង្ហាញទេពេលយើងធ្វើការ install complete ហើយយើងចុចពាក្យថា open មកវានឹងចេញមកឲ្យយើងធ្វើការជ្រើសរើសបាទបើកមុនដំបូងវាត្រូវការទាមទារឲ្យយើងធ្វើការចុច OK ដើម្បី confirm នៅលក្ខខណ្ឌមួយចំនួនរបស់វាអញ្ចឹងយើងធ្វើការចុចទៅតាមការណែនាំរបស់វាទៅបាទអញ្ចឹងយើងពេលយើងបើកចេញមកវានឹងចេញនៅលក្ខណៈកាមេរ៉ាបែបនេះបាទហើយខាងនេះគឺជាកាមេរ៉ាក្រោយខាងក្រោមនេះគឺជាកាមេរ៉ាមុខហើយយើងអាចធ្វើការដូរបានបាទទៅលើកាមេរ៉ានឹងចង់ឲ្យយើងចង់ឲ្យកាមេរ៉ាមុខដំណើរការមុនកាមេរ៉ាក្រោយក៏បានបាទកន្លែងនេះយើងចុចបង្វិលវាកាមេរ៉ាមុខបាទកាមេរ៉ាមុខក្រោយចេះបាទយើងចុចវាទៅបាទយើងនឹងបង្វិលឃើញនៅកាមេរ៉ាមុខឬក៏កាមេរ៉ាក្រោយបាទអូខេបាទអញ្ចឹងកន្លែងនេះគឺជាកន្លែងចុចធ្វើការផ្លាស់ប្ដូរកាមេរ៉ាដើម្បីឲ្យកាមេរ៉ាណាដំណើរការមុននៅពេលដែលយើងធ្វើការថតបាទកន្លែងសញ្ញាការ៉េជាប់គ្នា2នេះយើងចុចលើវាទៅបាទដើម្បីធ្វើការជ្រើសរើស style កាមេរ៉ាបាទពេលយើងថតរូបជាសន្លឹកទៅវាចេញជាលក្ខណៈរូបរាងរបៀបម៉េចបើយើងយករូបសងខាងបាទកាមេរ៉ាសងខាងចេះក៏បានយើងយកកាមេរ៉ាក្រោយធំហើយកាមេរ៉ាមុខជាលក្ខណៈដូចជាយើងកំពុងធ្វើវីដេអូឆាតនៅក្នុង Messenger អញ្ចេះក៏បានឬក៏យើងយកជាលក្ខណៈរូបរាងវាបជាលើក្រោមចេះក៏បានរូបរាងត្រង់លើក្រោមចេះក៏បានបាទយើង scroll វាមកយើងជ្រើសរើស style ណាមួយដែលយើងចង់បានណាបាទចង់បានបែបរបៀបម៉េចបាទឧទាហរណ៍ខ្ញុំយក style មួយនេះចុះពេលយើងជ្រើសរើសតាមដែលយើងស្រឡាញ់ចឹងហើយយើងចុចបាទ tick វាមកដល់វានឹងដំណើរការបែបហ្នឹងអូខេតោះឥឡូវយើងចាប់ផ្ដើមធ្វើការថតទៅបាទថតកាមេរ៉ាក្រោយដោយចុចលើប៊ូតុងថតនេះតែម្ដងវានឹងថតឲ្យកាមេរ៉ាក្រោយនិងកាមេរ៉ាមុខដោយស្វ័យវត្តតែម្ដងអូខេចុចមកปึ๊បបាទអញ្ចឹងយើងបានរូបបាទបានរូបមួយដែលជាប់ទាំងកាមេរ៉ាមុខកាមេរ៉ាក្រោយបាទកាមេរ៉ាក្រោយកាមេរ៉ាមុខហ្នឹងអានេះដោយសារខ្ញុំកាន់ដៃអត់ហ្នឹងវាចាញ់រៀងព្រាលបន្តិចបាទកន្លែង setting នេះយើងអាចចុចវាដើម្បីធ្វើការកំណត់នៅមុខងារមួយចំនួនរបស់វាបាទដែលយើងស្រឡាញ់អញ្ចឹងខ្ញុំមិនបាច់បង្ហាញទេយើងអាចស្វែងយល់ដល់ខ្លួនឯងបាទស្វែងយល់ដល់ខ្លួនឯងទៅលើចំណុចហ្នឹងទៅបាទបើយើងអាចរើស style ផ្សេងពីនឹងទៀតដែលយើងស្រឡាញ់ថាស្អាតណាឧទាហរណ៍ខ្ញុំយក style មួយនេះបាទហើយ tick លើវាមកបាទវានឹងចេញមកបែបនេះបាទយើងអាចថតជាកាមេរ៉ាមុខមុនអូខេបាទអាចថតជាកាមេរ៉ាមុខមុនយើងវល់វាមកបាទអញ្ចឹងយើងបានកាមេរ៉ាមុខមុនអញ្ចឹងថតមកបាទដាក់ដៃអាហ្នឹងបាទអញ្ចឹងយើងបានរូបភាពពីរសន្លឹកបាទដែលជាប់កាមេរ៉ាមុខផងកាមេរ៉ាក្រោយជាប់គ្នាផងអូខេបាទអញ្ចឹងវិធីនេះគឺងាយស្រួលហើយមានលក្ខណៈសាមញ្ញមួយយ៉ាងដែរហើយក៏ជាវិធីដែលអាចធ្វើឲ្យយើងនឹងថតប្លង់មុខប្លង់ក្រោយក្នុងពេលតែមួយដាក់ចូលគ្នាបានផងដែរ អូ
អូខេអរគុណសម្រាប់ការតាមដានទស្សនាការបង្ហាញរបស់ Mobile Star ថ្ងៃនេះមានតែប៉ុណ្្នឹងទេក៏ជួយញ៉ាំក៏សូមអធិស្ឋានពី Move Style ក៏សូមជម្រាបជួបគ្នានៅវីដេអូលើកក្រោយទៀត